កំពង់ដដើម្បីជិះទៅមើលសពនៅបែកថ្ងៃបន្តិចថាជាមនុស្ស7គីឡូបាទបងប្អូនៀបទៅពីមក5ថ្ងៃបងប្អូនណាដល់សំតោះយើងអត់គេទៅមើលសពដល់ដើម្បីតែក៏សារមហើយនឹងសັບសាយអំពីតំបន់អេកូស្ចោឬខេតកចេះបាទខេតកចេះប្រទេសកម្ពុជាបាទសូមចេញទស្សនាជាប្រទេសសាទយើងអស់គ្នាសូមខ្ជិលអរគុណតោះយើងធ្វើដំណើរចេញដំណើរទៅបាទជំរាបសួរបងប្អូនជនជាតិសេនទីមេត្រីបាទឥឡូវយើងកំពុងតែបាទធ្វើដំណើរដោយជិះកាណូតទៅតូចដើម្បីរងចាំបាទមើលបបសោតបាទចេញពីអន្លង់ដល់ជើជ្រៅបាទទៅជំរងបាទឥឡូវយើងកំពុងមកដល់លោកផ្សោតហើយបាទលោកផ្សោតបាទបាទដើម្បីរង់ចាំមែនទេបាទនេះវ៉ាសសមែនសសសសបងមកអាបាទសូមជម្រាបបងប្អូនប្រិមិត្តបាទបានជាថានេះយើងកំពុងតែជិះកាណូតតូចដើម្បីធ្វើដំណើរនៅក្នុងទន្លេមេគង្គនៅខេត្តកោះចេះបាទដើម្បីរង់ចាំទស្សនាផ្សោតកាត់ផុសដើម្បីយើងបានទស្សនាអំពីគាត់បាទអញ្ចឹងយើងកំពុងធ្វើដំណើររាជោបាទពីកន្លែងមួយមកកន្លែងមួយដើម្បីទស្សនាផ្សោតបាទទស្សនាគាត់នឹងបានផុសយើងឃើញជាស្ដែងនៅផ្លេកបងប្អូនបាទអាយើមើលអន្លង់ផ្សោតនេះគឺធំមែនទែនបាទតែទន្លេវាគង់ទៅនេះធំមែនទែនបាទសូមផ្សាយដៃនឹងលឹកជូនបងប្អូនដែលនៅឆ្ងាយឆ្ងាយតែមានឱកាសនឹងពេលវេលាបានមកទស្សនានៅសត្វផ្សោតបាទហើយផ្សោតគេហៅដូហ្វីនបាទដូហ្វីននៅខេត្តកោះចេះโดดโดดโดด
បាននៅមើលផ្សោតឃើញបានតិចមែនតិចខុសមែនអន្តិចតែឥឡូវយើងមកដល់លងផ្សោតហើយបាទបានចុះផ្សោតតិចបាទតាមការមានប្រសាសន៍របស់បងនេះទុកដល់កត់ជូនមកថាទីនេះមាន3ដំណាក់កាលបាទសម្រាប់ផ្សោតដែលមកដល់ទីនេះមានទឹករាកទី2សម្បូរត្រីទី3គឺទឹកវាមិនសូវហូរបាទរាកមិនសូវហូរហើយមានឱកាសក្នុងការប្រមាញ់ត្រីដើម្បីចំណែតបាទខ្លួនរបស់គាត់បាទតែយើងមើលឃើញបានតែមួយពេជ្រមួយពេជ្រគឺទៅព្រួយទៅភឿនតិចតិចបាទឃើញទៅព្រួយតិចតិចបាទខ្ញុំឃើញក្បាលបាទថតអត់ទួយហើយយើងជិះមកខាងខាងហ្នឹងខ្ញុំមិនដឹងថាខ្ញុំឃើញនៅប្រកាសាព្រួយហ្នឹងហើយឥឡូវយើងបានឆ្វែលឆ្វែលដើម្បីបាទបាទហើយយើងកំពុងតែរង